ទៅវិញទៅវិញអាចបានទុកវត្តភាពរីងរីងខ្លួនបាទអរគុណណាស់បាទសូមសរសើរសូមជួយទៅដល់លោកប៉ាខាងខាងមកអរគុណចាអរគុណបើចឹងជាបន្តជួយទៅដល់អ្នកម៉ាក់អ្នកម៉ាក់មានទេអត់ទេណាចឹងជួយអរគុណណាស់តែគឺបន្តជួយទៅដល់អ៊ំប្រុសតតែម្ដងអ៊ំយកមកតែទៅគេគ្រប់អញ្ជើញពីពេលពេកអីគ្រប់អញ្ជើញតែម្ដងខ្ញុំនិយាយកិត្តិយសទាំងអស់ដែលបានជួយមកជាភារកិច្ចធ្វើការក្រុមខ្ញុំនេះសូមបានមានសុខភាពល្អនិងមានជ័យជំនះគ្រប់តទៅមុខទៀតបាទចា៎បងសូមស្ដីកាដៃមកអរគុណបាទតាអ៊ំបាទចឹងអរគុណណាស់អរគុណដែលសារមានការជួយតែម្ដងអរគុណបាទជាដំណងបាទសូមអរគុណបងដែលមានគុណតែសំខាន់ដូចជាបាទនិងបាទខាងស្រីនិងពិសេសគឺតាមម៉ាក់ខាងខ្ញុំផ្ទាល់តែម្ដងហើយនឹងអរគុណបន្តទៅទៀតគឺអ្នកដែលចូលរួមក្នុងកម្មវិធីនៅក្នុងថ្ងៃនេះគឺមានរកថាសប្បាយមែនទែនគឺតាមរឿងមកច្រើនមែនទែនអើបងអញនេះឯណាអរគុណបាទមែនទែនសូមជួយពរឲ្យមានសុខភាពល្អទាំងអស់គ្នាគឺពិសេសគឺរស់ស៊ីមានបានទាំងអស់គ្នាអើអរគុណសូមរៀបតែខ្លាំងខ្លាំងមួយមកអរគុណតែឯងលើកទឹកមកអរគុណបងត្រៀម1 2 3 ដាក់ទៅបើទៀតមួយទៀតខាងលើបាទសូមជួយសង្គមខ្លាំងខ្លាំងមួយមកយាយអត់ទេពីកោអត់ចេះមែនមែនហេកុំបន្លំអោទៅខាងដាក់ទៅញ៉ាំបាទបាទបាទមួយទៀតហេសូមទៅដែរមើលអត់ដៃយើងអីបងប្អូនដាក់ខាងដែរ Smile, that's all I'm so
Thank you.